សួស្តីប្រិមិត្តឥឡូវនេះខ្ញុំចង់ធ្វើការបង្ហាញអំពីវិធីសាស្ត្រដែលងាយបំផុតនៅក្នុងការបង្កើត icon មួយដាក់រូបរបស់យើងក៏បានដាក់រូបនៅអ្វីដែលយើងពេញចិត្តក៏បាននៅក្នុងទូរស័ព្ទដៃ iPhone ឬក៏គេហៅថា iOS ជាដំបូងខ្ញុំចូលទៅលើ Safari បាទវិធីសាស្ត្រងាយបំផុតបាទបាទចូលទៅលើ Safari ហ្នឹងនេះបាទយើងត្រូវចូលលើ website មួយវាយឈ្មោះហៅថាM's icon អសអ M យើងនឹងបាទ icon.io បាទនេះនេះវាលូតឲ្យបាទបាទមួយនេះចឹងខ្ញុំស្លេចយកវាហ្មងនៅពេលដែលខ្ញុំស្លេចយកវាវាចូលមកដល់ទំហំនៃការងារមួយដែលយើងត្រូវឲ្យយើងបាទនេះវាដាក់ថា M iconកន្លែងនេះគឺមានទូរទស្សន៍សម្រាប់ឲ្យយើងស្លេចយករូបភាពបាទខ្ញុំស្លេចយកវាមកវាលូតចេញមកនៅខាងក្រោមបាទអញ្ចឹងបន្តមកទៀតខ្ញុំចុចយក Photo Gallery ហើយបន្តមកទៀតខ្ញុំស្វែងរកមើលនៅរូបភាពរបស់ខ្ញុំខ្ញុំសូមស្វែងរករូបភាពណាដែលស្អាតហើយខ្ញុំអាចយកមួយបាទឥឡូវឧទាហរណ៍ខ្ញុំយករូបមួយនេះធ្វើជា icon មកខ្ញុំវាចេញមកវាប្រដេកបាទខ្ញុំអាចត្រឡប់វាយកមកឈរវិញហើយរូបរបស់ខ្ញុំមួយហ្នឹងគឺខ្ញុំអាចស៊ូមបានទៀតនេះជាមើលខ្ញុំស៊ូមដើម្បីយកមកដាក់នៅមុខខ្ញុំឯងបាទនេះគឺជាវិធីសាស្ត្រមួយដែលងាយដែលយើងធ្វើបន្តមកទៀតនៅពេលដែលយើងសិលេចយកថាប្រព័ន្ធហ្នឹងបានហើយនេះ looks good and next នេះគេថាបើយើងមើលឃើញថា icon របស់យើងហ្នឹងរៀងស្អាតហើយយើងពេញចិត្តនឹងរូបហ្នឹងអញ្ចឹងយើងចាប់ផ្ដើមសិលេចទៅលើប៊ូតុងនឹងក្រោមហ្នឹងតែម្ដងងាយហើយនៅក្នុងនោះវាមាន option ឲ្យយើងរើទៀតវាមានពាក្យថា call SMS and open on app open a website open dev link and do nothing ឥឡូវខ្ញុំយកពាក្យ open an app បាទខ្ញុំយកនេះខ្ញុំយក select ទៅនឹងហើយបន្តទៀតគេឲ្យយើងបំពេញឈ្មោះឧទាហរណ៍ខ្ញុំដាក់ my icon my icon មកអូខេខ្ញុំចុចដាំឬក៏នៅខាងក្រោមនេះគេចង់ឲ្យយើង select យក link នៃ app ណាមួយដើម្បីយកមកបើក direct ក៏បានដែរតែឥឡូវខ្ញុំអត់ទេខ្ញុំ select យកប៉ុណ្ណឹងបាទខ្ញុំ select យកមកនេះឧទាហរណ៍ខ្ញុំចង់ឲ្យបើកទៅលើ YouTube មួយចាស់ខ្ញុំ select យក YouTube បាទបន្តនៅពេលដែលយើងបំពេញវាតម្រូវអស់ហើយវាប្រើពាក្យថា create almost done អញ្ចឹងខ្ញុំចុចប៊ូតុងនៅពេលដែលខ្ញុំបំពេញអានឹងហើយខ្ញុំ select app ហើយខ្ញុំវាយពាក្យឈ្មោះ icon មកខ្ញុំឥឡូវឧទាហរណ៍ថាខ្ញុំសុំដូរឈ្មោះម្ដងទៀតខ្ញុំដាក់ពាក្យថា YouTube ចុះដើម្បី test បាទនេះខ្ញុំដាក់ YouTube ចុះ done បាទអញ្ចឹងសុំបញ្ជាក់ឡើងវិញតិចគឺយើងជ្រើសយក open an app ហើយយើងជ្រើសយក icon ទៀតបាទកន្លែងពាក្យថា open an app ហ្នឹងបន្តមកទៀតខ្ញុំ select យកឲ្យបើកលើ YouTube មួយហើយខ្ញុំដាក់ឈ្មោះ YouTube ហើយបន្តមកទៀតខ្ញុំ click ទៅលើ create ហ្នឹងនៅពេលដែលខ្ញុំ select ហើយបាទនេះវាវាចេញដល់ដំណាក់កាលនេះគឺចប់តែដើម្បីអាចបង្កើត icon បានគឺនេះយើងត្រូវ select យកត្រង់នេះដើម្បីបញ្ជាក់ថា icon របស់យើងហ្នឹងយកទៅដាក់នៅត្រង់ណាខ្ញុំ select យកមកដាក់ហ្នឹងនៅពេលដែលខ្ញុំដាក់នៅហ្នឹងហើយគឺខ្ញុំសូមជ្រើសរើសយកទីតាំងរបស់ខ្ញុំនេះយើងត្រូវនៅកន្លែងនេះយើងអាចដាក់ខ្ញុំនៅកន្លែង message នេះក៏បានប៉ុន្តែយើងនេះយើងត្រូវ select យកពាក្យ add to home screen ខ្ញុំ select យកលើ home screen ហ្នឹងមកបាទនេះវាបោះឲ្យយើងហើយវាបោះឲ្យយើងដាក់ថា icon របស់យើងនឹងឈ្មោះ YouTube ហើយអានេះ link link របស់យើងអញ្ចឹងខ្ញុំចុចប៊ូតុង add មកនេះបាទលោតចេញមកអញ្ចឹងកន្លែងនេះយើងដាក់ YouTube បន្តមកទៀតកន្លែងនេះវាមានពាក្យប៊ូតុង app បាទនៅខាងលើនេះពេលយើង select យកមកញ៉ៃហើយវាលោតចេញហ្នឹងហើយយើងអញ្ចឹងខ្ញុំដាក់ឈ្មោះឲ្យហើយខ្ញុំចុច add មកបាទបាទនេះនេះគឺជា icon របស់ខ្ញុំតែម្ដងបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំ select icon មកខ្ញុំហ្នឹងវាលោតចូលទៅ YouTube ហើយបាទនេះចូល YouTube មកហ្មងអូខេ
បាទនេះគឺជាវិធីសាស្ត្រដែលងាយៗនៅក្នុងការបង្កើត icon នៅក្នុង iOS